កសរដ្ឋជាតកព្រះជាព្រះជាគ្រប់គ្រងរាជនៅនគរពារាណសីជាបិតាព្រះបរមពោធិសត្វរឿងហ្នឹងប្រពខាងដើមវាអញ្ចេះព្រះអង្គគង់នៅវត្តចេតពន្ធហើយក្នុងកាលនោះនៅតកូលកដំពីមួយហ្នឹងឪពុកហ្នឹងស្លាប់ទៅហើយកូនហ្នឹងយំសៅខ្លាំងណាស់ហ្នឹងអឡោះអាឡ័យឪពុកដល់ទៅព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងមហាករុណាសម្មាបត្តិញ្ញាណប្រមើលមើលឧបនិស្ស័យនៃសត្វលោកឃើញឧបនិស្ស័យនៃកូនកដំពីនឹងឯងឃើញឧបនិស្ស័យនៃសោតាបត្តិផលនឹងមាននឹងព្រលឹមឡើងព្រះអង្គទ្រង់យាងបិណ្ឌបាតមួយលើដោយភិក្ខុយ៉ាងច្រើនទៅនៅក្នុងក្រុងសាវត្ថីនឹងដល់ពេលវេលាព្រះអង្គឲ្យភិក្ខុទាំងឡាយនឹងនិមន្តមកវត្តទៅនៅសាលដែលភិក្ខុមួយអង្គទេតាមព្រះអង្គទៅកាន់ផ្ទះកដំពីនឹងព្រះអង្គទ្រង់គង់នៅលើអាសនៈដែលគេបានក្រាលប្រគេនព្រះអង្គហើយសាកសួរអំពីមាណពនឹងឯងវត្តយំសោកនឹងឪពុកស្លាប់អញ្ចឹងតែខ្ញុំព្រះអង្គនឹងត្រូវសេចក្តីសោកបៀតបៀនខ្លាំងណាស់ព្រោះបិតារបស់ខ្ញុំព្រះអង្គនឹងបានធ្វើការកិរិយាទៅបានព្រះតមានុភាពព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីបុគ្គលដែលមានប្រាជ្ញាអាចធ្វើខ្លួនឲ្យរួចអំពីសេចក្តីទុក្ខសោកនឹងបានដូចជាបុរាណបណ្ឌិតអញ្ចឹងរួចទៅបានព្រះអង្គសម្ដែងជាជាតកហ្នឹងណាតេសរដ្ឋជាតកក្នុងឯកាទេសនិបាតក្នុងកាលនោះក្នុងនគរពារាណសីព្រះជាហ្នឹងសោយរាជក្នុងនគរពារាណសីហ្នឹងប្របាទទសរដ្ឋហ្នឹងហើយក៏មានមហេសីដែលជាអធិបតីជាធំលើស្ត្រីទាំងឡាយ 16,000 នាក់16,000 នាក់ហ្នឹងសិតតែជាភិយារបស់ព្រះជាទសរដ្ឋហ្នឹងណាចា៎ប៉ុន្តែមានស្ត្រីម្នាក់ជាធំជាអគ្គមហេសីបានមានព្រះជាអរោះហ្នឹងពីរហើយមានព្រះជាធីតានោះមួយព្រះជាអរោះហ្នឹងកូនបងហ្នឹងគឺព្រះបរមពោធិសត្វព្រះរាមទៀតណាព្រះរាមរោសាមោព្រះរាមហើយប្អូននោះពលៈណាព្រះរាមពលៈហើយព្រះជាធីតានោះឈ្មោះសីតាអានឹងដូចនៅក្នុងរឿងព្រាមពលៈដែរនាងសីតាក្នុងរឿងនេះឈ្មោះយ៉ាងឯងទៀតពោធិសត្វឈ្មោះព្រះរាមប្អូននោះឈ្មោះព្រះលក្ខណ៍ព្រះលក្ខណ៍នឹងបានមកជាព្រះសិរីបុត្រណាហើយនាងសីតានឹងប្អូនស្រីនឹងបានមកជារាហុលមេតាណាគេនៅក្នុងជាតិនឹងជាបងប្អូនបង្កើតនឹងគ្នាពោះម៉ែមួយ
ឪមួយម៉ែមួយណាមាតាបិតាជាមួយគ្នាអូទៅស្រាប់តែអកមហេសីនឹងឯងធ្វើការកិរិយាអស់ជីវិតទៅចឹងសម្បត្តិទសរតនឹងយំសោកខ្លាំងណាស់យំសោកសង្រេងសង្រៃអត់សោយព្រះសញ្ញាចឹងទៅណាចឹងកើតទុកនឹងមហេសីបាត់បង់ជីវិតនឹងកើតទុកខ្លាំងណាស់ហ្នឹងញាតិញោមឆ្លាប់ឃើញប្តីដីយំនឹងប្រពន្ធសឹងសើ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 អត់ដឹងអីដែរឃើញណាប្រពន្ធស្លាប់ទៅសើសើសឹងឆ្កួតញោមឆ្លាប់ជួបតាណាឆ្លាប់ជួបបងបងថ្លៃខ្ញុំកិត្តិបនឹងបានបងខ្ញុំឈ្មោះបងឡាហ្នឹងបងស្រីបងឡារួចបងវៃបងវៃរួចខ្ញុំណាឈ្មោះស៊ីមឡាណាអានប្តីទៅទឹកការបានមុនលោកពួតហ្នឹងរួចទៅលោកពួតណាហ្នឹងអាយុ21ឆ្នាំហ្នឹងទៅតំនន់ហ្នឹងចូលក្នុងសម័យលោកពួតហ្នឹងឯងដល់ហើយ7ខែត្រូវឆ្លងទន្លេឆ្លងទន្លេសម័យលោកពួតហ្នឹងទៅបានឈ្មោះពីណាមកមិនទេខ្ញុំនៅក្មេងៗដែរឬចាស់ចាស់ថាទម្លាក់ឈាមមិនអស់ដល់ពេលយប់ឡើងក្អកជាប់តគ្នាដល់10មិនិតរួចស្លាប់ទៅហើយកូនហ្នឹងប្រហែលថ្ងៃក្រោយមកក៏ស្លាប់ដែរទៅទៀតទៅហ្នឹងបងថ្លៃហ្នឹងឯងកាត់យំស្ដាយប្រពន្ធហ្នឹងរហូតដល់សើលេងសើដឹងអីទៅណាក្រោយមកក៏ស្លាប់ទៅទៀតទៅបងប្រុសហ្នឹងបងថ្លៃហ្នឹងណាប៉ុន្តែមុនកាត់ស្លាប់ក្រោយមកកាត់បាក់ចិត្តពេកមិនដឹងធ្វើម៉េចកាត់យកប្រពន្ធមួយទៀតទៅណាចា៎ដូចជាបបាទសរុតអញ្ចឹងអាទសរុតហ្នឹងកាត់ទុកខ្លាំងពេកមិនដឹងបានអីជួយបានក៏រៀបចំជ្រើសរើសស្ត្រីម្នាក់ឲ្យល្អជាងគេហ្នឹងមកធ្វើជាម៉ែសីមួយទៅជាអគ្គម៉ែសីមួយទៀតទៅតែមកសូវនឹកឃើញប្រពន្ធតែស្លាប់ទៅនោះហ្នឹងវាតែប៉ុណ្្នឹងឯងហ្នឹងនៅប្រុងប្រពន្ធស្លាប់ទៅតែយំខ្លាំងណាស់មកក៏ឆាប់បានប្រពន្ធហើយណាតែយំពេកទៅ3ខែមិនតោះនេះយកប្រពន្ធមួយទៀតបើដើម្បីជួយលួងលោមកុំឲ្យសូវនឹកពេកណាតែបានហើយសីក្រោយមកក៏មានគោទៅក៏បានប្រសូតបុត្រមួយឈ្មោះភក្តរៈភក្តរៈហ្នឹងបានមកជាព្រះអានន្ទទៀតណាដល់តែពេលពពួកញាតិដាក់ឈ្មោះថាភក្តរៈអីចឹងទៅ
ព្រះបាទទសរថនឹងពេញរាជហឫទ័យណាប្រទានពរឲ្យហើយម្ដាយភក្តរៈនឹងឆ្លាញ់បត់ខ្លាំងណាស់ពេលហ្នឹងមិនទាន់សំពោពីព្រះរាជាទេដល់ពេលកូននឹងធំបានមកថ្វាយបង្គំព្រះរាជានឹងឯងសំពោណាបានមេត្តារបស់ភក្តរៈនឹងឯងក្រាបទូលព្រះរាជាសំរេចសម្បត្តិព្រះរាជាទ្រង់ក្រោតខឹងស្ដីឲ្យមួយពីរអីចឹងទៅកូនយើងពីរនាក់រុងរឿងដោយព្រះអាទិត្យប្រចាំអញ្ចឹងចង់ឲ្យយើងសម្លាប់កូនយើងអីមិនដូចតែមិននឹកស្មានថាមេត្តារបស់ភក្តរៈនឹងសំរេចសម្បត្តិឲ្យកូនណាព្រោះជាធម្មតារេចសម្បត្តិហ្នឹងវាត្រូវបានទៅកូនបងហើយហើយប្រទានពួរហ្នឹងគឺថាសំអីក៏បានដែរវៃវៃផ្សេងផ្សេងទៅទៀតប៉ុន្តែអត់នឹកឃើញអាកន្លែងហ្នឹងអត់នឹកឃើញថាហ៊ានសំរេចសម្បត្តិឲ្យកូនអាហ្នឹងបន្ទោសមិនបានទេបន្ទោសមេត្តារបស់ភក្តរៈហ្នឹងមិនបានទេវាប្រទឹកចិត្តម្ដាយចង់ឲ្យកូននឹងបានរុងរឿងហើយវាផ្សាយផ្សំនឹងលោភៈរបស់ស្ត្រីនឹងផងណាដោយមិនបានពិចារណាឲ្យបានសមនឹងកន្លងដែលថាជាបត់របស់ព្រះរាជានឹងជាបត់ច្បងនឹងមានតែយើងទៅសុំដណ្ដើមអីព្រះរាជាទូលពាក្យគម្រោះគម្រើយអីឲ្យខ្លះមកអញ្ចឹងទៅមិនតមកទេក៏ថ្លែងបង្គំលាទៅថ្ងៃក្រោយមកសុំទៀតដដែលដដែលអញ្ចឹងព្រះរាជានឹកភ័យណាព្រះរាជានឹកភ័យថាក្រែងលោម្ដាយរបស់ភក្តរៈនឹងជាស្ត្រីដែលកាចសាហាវណាអាចដើម្បីនឹងរោគពិធីសម្រាប់ព្រះរាមតលៈនឹងនឹកឃើញអញ្ចឹងឬក៏មានវិធីអាក្រក់ដតេណាទៀតក៏មិនដឹងអញ្ចឹងទៅព្រះបាទទសរថហ្នឹងក៏ហៅព្រះរាមពលៈមកទូលរៀបរាប់ប្រាប់អំពីរឿងហ្នឹងបេកដាហ្នឹងវាខុសពីអើបានជាថាទៅហើយបើអញ្ចឹងសូមឲ្យកូនកិច្ចខ្លួនសិនទៅនៅក្នុងសមណប្រទេសឬក៏ទៅនៅក្នុងព្រៃសិនចុះរួចឲ្យហៅមកគុណគូមើលទៀតព្រះអង្គមានបជនប្រមាណទៀតហៅវៃលេខអតៈទៅឃើញថានៅ2ដល់10ឆ្នាំទៀតទៅបាទទសរថសោជីវង្គតអញ្ចឹងផ្ដាំព្រះរាមនឹងថា12ឆ្នាំទៀតចាំមកលើកស្វេតឆ័ត្រសោយរាជទៅព្រះរាមពលៈនឹងយំសោកដែរពេលហ្នឹងចឹងនឹងអឡោះអឡៃមិនតាន់បានអប់រំចិត្តឲ្យស្រួលបួលណាហើយនាងសេដាហ្នឹងក៏ព្រមណាសុំបិតាហ្នឹងទៅតាមម្ចាស់បងទាំងពីរហ្នឹងបិតាក៏ព្រមឲ្យទៅសោយសោកទាំងអស់គ្នាទាំង4អង្គធាហ្នឹង
សាយសោករួចទៅក៏បានធ្វើដំណើរទៅពពួកមហាជនហ្នឹងក៏ជូនដំណើរហែហោមទៅដល់ទីសំគូហើយក៏ព្រះរាមព្រះបរមពុរិស័ទហ្នឹងក៏បញ្ជូនមហាជនឲ្យត្រឡប់មកវិញទៅក៏បានចូលទៅនៅក្នុងព្រៃទាំងនៅក្នុងមាត់ទឹកធ្លាក់ទឹកធ្លាក់អំពីភ្នំហែមកពីមកចឹងហើយមើលកន្លែងសំគូមានផ្លែឈើមានអីសម្បូរអញ្ចឹងទៅក៏នៅក្នុងព្រៃហ្នឹងតែហើយពលៈហើយនឹងនាងសីតាហ្នឹងគោរពព្រះរាមដូចជាឪពុកអញ្ចឹងមិនឲ្យឪពុកទៅរកផ្លែឈើអីទេណាមិនឲ្យព្រះរាមណាដែលទុកជាឪពុកហ្នឹងខ្លួនឯងបងប្អូនពីរនាក់ហ្នឹងដែលត្រូវជាប្អូនព្រះពុទ្ធសាសនាហ្នឹងសុខចិត្តទៅរកផ្លែឈើយកមកទំនុកបម្រុងដល់ព្រះពុទ្ធសាសនាហើយព្រះពុទ្ធសាសនាហ្នឹងដែលចេញទៅហ្នឹងបានសិក្សារៀនសូត្របានចេះដឹងណាដល់ពេលទៅនៅក្នុងព្រៃក៏ប្រព្រឹត្តបរិបត្តិណាអប់រំចម្រើនផ្លូវចិត្តមានឱកាសចម្រើនផ្លូវចិត្តបានស្គាល់ច្បាស់នៅលោកធម៌ទាំង8មានលៀបអត់លៀបមានយុះអត់យុះសរសើរនិទាសពទុកជារឿងរបស់ជីវិតមានចិត្តមមតំទាំងមានចិត្តមមតំហើយនៅឯនគរឯនេះប្របាទទសរតហ្នឹងទៅតែបាន9ឆ្នាំទាំងកន្លងមកបាន9ឆ្នាំសោយទីគង្គត់ហៅទេខុសណានេះត្រូវដែរតែអ្នកដីសាបរិយាជាលំបាកប្រតិពេកនឹកកូនពេកនឹកកូនទាំង3នឹងពេកចឹងទៅដោយសារនឹកពេកហ្នឹងវាធ្វើឲ្យអាយុខ្លីទាំងណាតាមពេតហៅទេកាលក្នុងកាលហ្នឹងបែបត្រូវបោះហៅដែរណាដល់ឥឡូវខុសហើយហៅហ្នឹងបរិយាជាពិបាកប្រតិពេកទៅតែបាន9ឆ្នាំបើសោយទីបង្កត់ទៅអញ្ចឹងមេដារបស់ភិក្ខុរៈហ្នឹងក៏ចាត់ចែងឲ្យរាជបរិសនៅក្នុងនគរហ្នឹងឯងអភិសេកឲ្យភិក្ខុរៈឡើងសោយរាជពួកអ្នកនគរអត់ព្រមពួកអ្នកនគរអត់ព្រមដឹងធ្វើម៉េចប៉ុន្តែភិក្ខុរៈប្អូនហ្នឹងចិត្តល្អទៀតធ្លាប់ឆ្លាក់សន្សំឧបាសនឹងបន្តរឿងបន្តិចតិចណាអំពីព្រះបរមពុរិស័ទដែលត្រូវភៀសខ្លួនចេញពីនគរទៅនៅក្នុងព្រៃព្រោះហេតុតែរឿងអ្នកដតីចង់បានរាជសម្បត្តិហ្នឹងគឺមេដារបស់ភិក្ខុរៈភិក្ខុរៈហ្នឹងមិនតែចង់បានសោយរាជអីប៉ុន្តែនេះម្ដាយចេះតែដឹកនាំទៅហើយកាលនោះនៅក្មេងផងមានដឹងអីដែលសុំពួរពីបិតានោះដល់ពេលឥឡូវបានធំក្រាន់ទៅដឹងរឿងអញ្ចឹងទៅអត់មានចង់សោយរាជអីទេវាត្រូវនឹងរាជបរិសនឹងឯងមិនបានព្រមអភិសេកឲ្យនឹងក៏អត់មានប្របាក់ចិត្តអីទេប្រាប់ថាយើងនឹងទៅដង្ហែម្ចាស់បងឲ្យមកគ្រប់គ្រងរាជសម្បត្តិដល់អញ្ចឹងក៏ត្រូវរើគ្នានាំគ្នាទៅពួកពលនឹងទៅច្រើនណាស់ចូលក្នុងព្រៃនោះទៅដល់ព្រះលក្ខណ៍ហើយនឹងនាងសីតាទៅរកផ្លែឈើបាត់ទៅទៅជួបនឹងម្ចាស់បងព្រះរាមព្រះបរមពុរិស័ទហ្នឹងបាន
ទូលដំណឹងនឹងថាបិតាសោយទីបង្គត់ហើយអត់មានការទុកអីទាំងអស់នៅពេលដែលភតរៈនឹងឯងបានក្រាបទូលដំណឹងនឹងដល់ព្រះបរមពុរិស័ទនឹងមានសេចក្តីសោកកើតឡើងទៀតណាភតរៈនឹងឯងរំលឹករឿងបិតានៅសោយទីបង្គត់ទៅក៏យំនៅមុខព្រះបរមពុរិស័ទទៅព្រះបរមពុរិស័ទនៅប្រភពធម្មតាទាំងប្រតិយក៏អត់មានញាប់ញួរអីដែរតែនៅក្នុងព្រៃ9ឆ្នាំទៀតសិក្សាស្គាល់លោកធម៌នឹងច្បាស់លាស់អាចដើម្បីអប់រំចិត្តនឹងឲ្យនឹងនូវបានណាទៀតសេចក្តីស្លាប់នឹងជាលោកធម៌មួយដែរទៀតធម៌ប្រចាំលោកប្រចាំជីវិតតែមានស្លាប់ជាធម្មតាមានលៀបអត់លៀបណាហ្នឹងវាត្រូវតែមានអញ្ចឹងជីវិតហ្នឹងមានយោអត់យោហ្នឹងមានសរសើរមាននិន្ទាណាហ្នឹងមានសុខមានទុក្ខជាធម្មតាលោកធម៌ទាំងដែលនៅពេលដែលយើងមានលៀបទៅក្រន់តែថាចិត្តយើងមិនត្រេកអរជាមួយនឹងរបស់នឹងប៉ុណ្ណឹងលៀបនឹងវាទៅជាអត់មានតម្លៃបាត់ណាសម្រាប់ជីវិតរបស់យើងដោយសារយើងត្រេកអររីករាយទៅនៅក្នុងរបស់នឹងទៅតើបានឃើញថាប្រាប់សម្បត្តិនឹងលៀបសការៈនឹងជារបស់មានតម្លៃដោយសារសេចក្តីត្រេកអរទេហ្នឹងទៅដោយសារឃើញថាវាសំខាន់ណាស់សម្រាប់ជីវិតនឹងប៉ុន្តែវាមិនប្រកបជាមានលៀបនឹងឯណាគឺជាធัวប្រចាំជីវិតប្រចាំលោកនឹងវាមានការអត់លៀបនឹងវាផ្លាស់ប្ដូរប្រែប្រួលអញ្ចឹងតែអ្នកដែលមានបញ្ញាឃើញថានឹងវាជាធម្មតារបស់ជីវិតឬថាជារបស់លោកគឺខន្ធលោកឃើញស្មើគ្នាទាំងបញ្ញានឹងឃើញតែមានលៀបនឹងអត់លៀបគឺជាធัวដែលស្មើគ្នាស្មើគ្នានៅត្រង់ណានៅត្រង់ដែលថាវាជាធัวប្រចាំលោកហើយអ្វីដែលជាលោកគឺខន្ធលោកទោះជាថាសត្វលោកក៏ដោយក៏គឺខន្ធលោកដូច្នេះខន្ធលោកគឺវាអត់មែនជាខ្លួនយើងដូចគ្នាទោះជាបានលៀបក៏មិនមែនយើងអ្នកបានអត់លៀបក៏មិនមែនយើងអ្នកអត់អញ្ចឹងឃើញថារឿងហ្នឹងធัวហ្នឹងវាជាសច្ចធัวធម្មតាសម្រាប់លោកហ្នឹងមានយោអត់យោហ្នឹងអាហ្នឹងជាធัวក្នុងលោកហ្នឹងចឹងឯងសរសើរនន្ទានៅពេលដែលគេកំពុងសរសើរហ្នឹងក៏ពេលខ្លះគេនន្ទាហ្នឹងទៅហើយហ្នឹងជួនកាលគេសរសើរនៅចំពោះមុខកំបាំងមុខគេនន្ទាហ្នឹងនៅក្នុងមុខពេលហៅឈ្មោះយើងហ្នឹងក៏ពីរោះណាស់ហើយកំបាំងមុខយាយនេះតានោះយបិតបិតតែងតែអញ្ចឹងទាំងខ្ញុំក៏ដែរខ្ញុំបាទចង់សម្រួលកន្លែងហ្នឹងដែរសម្រាប់ញាតិញោមស្រីប្រុសទាំងអស់ឲ្យស្មើគ្នាទៅណាទាំងកំបាំងមុខទាំងចំពោះមុខក្នុងការដែលយើងហៅគ្នាយើងហ្នឹងលោកយាយលោកតាចំពោះមុខកំបាំងមុខយើងត្រូវនិយាយជាមួយអ្នកណាផ្សេងអីក៏លោកយាយលោកតាដែរទៅហ្នឹងណាហ្នឹងនៅ
ចំពោះមុខនឹងលោកប្រុសលោកស្រីឯឧត្តមលោកជំទាវអីក៏បាំងមុខក៏ធម្មតាអញ្ចឹងទៅអាហ្នឹងវាពិរោះស្មើជាវាចាល្អប៉ុន្តែមនុស្សយើងបានតែចំពោះមុខទេតែពិរោះគួរសមត្រឹមត្រូវដល់ទៅរំបាំងមុខអត់ទេនឹងដល់អញ្ចឹងវាទៅជាមិនស្មោះណាទៀតមនុស្សយើងវាទៅជាអែមល្ហែមបានតែចំពោះមុខលើកតម្កើងបញ្ចោអែកអបអញ្ចឹងទៅដល់ទៅក្រោយខ្នងហៅឈ្មោះសត្វកាត់ទាំងអស់តានេះយាយនោះអីអញ្ចឹងទៅណាហ្នឹងហ្នឹងបានសេចក្តីថាយើងមិនបានអប់រំចិត្តឲ្យបានល្អទៅវាចារបស់យើងចេញទៅវាអត់បានស្មើយើងអប់រំចិត្តឲ្យបានល្អមិនប្រកាន់ចំពោះមនុស្សសត្វក្នុងលោកទោះជាអ្នកនោះឯងប្រព្រឹត្តធ្វើនៅអំពើសៅម៉ងស្កំស្គងយ៉ាងណាតែយើងមិនប្រកាន់ព្រោះយើងដឹងថាវានៅក្នុងអំណាចរបស់កិលេសវានៅក្នុងអំណាចនៃអកុសលធម៌ជាធម្មតាទេអញ្ចឹងដែលយើងធ្លាប់និយាយចំពោះមុខនឹងយ៉ាងណាកំបាំងមុខយើងនិយាយជាមួយនឹងអ្នកដទៃក៏យើងនិយាយពាក្យគួរសមអញ្ចឹងទៅអត់មានខាតអីទេហើយធ្វើឲ្យខ្លួនយើងនឹងឯងថ្លៃថ្នូរនៅអ្នកដទៃអាចនឹងកាត់សម្គាល់យើងបាននឹងកាត់សម្គាល់ថាមនុស្សយើងជាមនុស្សស្មោះត្រង់យើងហៅអ្នកដទៃនឹងមុខនឹងថាយ៉ាងម៉េចដល់ពេលផុតពីអ្នកដទៃនឹងទៅឃើញគាត់ហៅអញ្ចឹងដដែលចិត្តគាត់តម្កល់ស្មើមិនមានការប្រកែប្រកាន់អីទៅជាមួយនឹងបុគ្គលនេះបុគ្គលនោះនឹងអញ្ចឹងទៅវាជាការអប់រំនៅមេត្តាធម៌ហើយក៏ជាគំរូល្អដល់អ្នកដទៃនឹងខ្ញុំកណ្ដាលខ្ញុំបាទចង់ឲ្យមានអញ្ចឹងចឹងណាសម្រាប់ញាតិញោមស្រីប្រុសទាំងអស់ទាំងក្មេងយ៉ាងចាស់ដែលបានសិក្សានៅក្នុងព្រះសាសនានេះសូមឲ្យមានពាក្យសម្ដីហៅអ្នកដទៃហ្នឹងឲ្យបានស្មើអញ្ចឹងទៅទាំងចំពោះមុខយើងហៅយ៉ាងណាក៏បាំងមុខយើងហៅអញ្ចឹងដែរទៅហ្នឹងអាហ្នឹងបានពីរោះណាក៏ប៉ុន្តែនិយាយពីរឿងលោកធម៌វិញវាអញ្ចឹងឯងអ្នកដែលមិនបានសិក្សាមិនបានអប់រំនឹងប្រកាន់មិនបានទេនៅក្នុងមុខលោកគ្រូលោកអគ្គបណ្ឌិតហើយកំបាំងមុខតវងណាយ៉ាងតែចឹងឯងអើហើយបើថាគ្រូវិញហ្នឹងមិនទាំងខ្ជិលថាលោកគ្រូផងគ្រូវងណាអានេះវាជាធម្មតានៃមនុស្សយើងដែលមិនបានតម្កល់ចិត្តឲ្យស្មើណាទៀតណាម្យ៉ាងទៀតរឿងចំពោះមុខវាច្រើនតែយកគួសមពេលមិនមែនជាសម្ដីពិតប្រសិនបើសម្ដីពិតដល់ពេលកំបាំងមុខក៏ពិតដែរដូចយើងហៅបងប្អូនយើងអីអញ្ចឹងនៅក្នុងមុខក៏បងកំបាំងក៏បងនៅក្នុងមុខម៉ែពុក
កំបាំងមុខក៏យើងម៉ែពុកអាហ្នឹងវាមានមេត្តាហើយដល់ជាមួយអ្នកដតីនៅនឹងមុខហ្នឹងគឺថាយើងអាចនិយាយលើកតម្កើងបញ្ចូលនៅក្នុងនៃអញ្ចឹងដោយយើងហៅឈ្មោះដល់ពេលកំបាំងមុខចិត្តរបស់យើងនឹងឯងមិនចង់ឲ្យតម្លៃទៅលើអ្នកដតីណាទេនឹងមិនចង់ឲ្យអ្នកដតីនឹងប្រសើរពួងខ្ពស់ជាងខ្លួននោះទេមិនចង់និយាយល្អពីអ្នកដតីទេនោះយើងណាព្រោះភាកច្រើននោះយើងនិយាយអីអីគឺចង់និយាយតែពីសេចក្តីល្អរបស់ខ្លួននៅក្នុងវិស័យជាបឋមជនវាចឹងហើយវាមានសាថាយៈអំណួតអួតអាងហ្នឹងចង់តែនិយាយរឿងត្រូវរបស់ខ្លួនណាហើយបើជាមួយអ្នកដតីវិញចង់ស្ដាប់រឿងមិនល្អរបស់គេសប្បាយចិត្តណាបានស្ដាប់រឿងអាក្រក់រឿងមិនល្អរបស់គេហ្នឹងព្រោះតែកាលណាគេមិនល្អទៅវាឃើញខ្លួនឯងហ្នឹងដូចជាក្រាន់បាទចឹងបានថានោះយើងកំសើនិយាយរឿងក្រាន់បាលខ្លួនឯងប្រាប់គេអត់មានណាគេចង់ស្ដាប់ទេហ្នឹងតែយើងវានៅមានកិលេសស្រាប់ផងនិយាយទៅវាលំអៀងក្នុងការលើកតម្កើងខ្លួនឯងទេណាបើដូចជាព្រះសម្មាសម្ពុទ្ធឬព្រះអរិយៈដែលអស់កិលេសទៅទោះជាព្រះអង្គសម្ដែងពីប្រវត្តិរបស់ព្រះអង្គយ៉ាងណាមានតែយើងជ្រះថ្លាព្រះយើងដឹងថាព្រះអង្គមិនមានអំនួតអួតអាងទេព្រះអង្គទ្រង់សម្ដែងហ្នឹងគឺដើម្បីឲ្យអ្នកស្ដាប់មានសេចក្តីជ្រះថ្លាបានជាទិដ្ឋានុគតិយ៉ាងណាយ៉ាងណាតែដល់តែថាមនុស្សផងគ្នាយើងគេដែលនៅមានកិលេសតែកាលណាយើងនិយាយពីរឿងខ្លួនយើងបច្ចុប្បន្នច្រើននេះគេមិនថាអីគេនៅស្ងៀមស្ងៀមជួនកាលគេចង់អែបអបគេបញ្ចោយើងថែមទៅតាមពិតបានតែមុខយើងឯងគេមិនសប្បាយចិត្តនឹងយើងនិយាយរឿងល្អយើងទេសូវយើងនិយាយរឿងមិនល្អរបស់យើងប្រាប់គេវិញគេចូលចិត្តស្ដាប់ជាងទៀតតែមនុស្សដែលនៅមានកិលេសណាចូលចិត្តស្ដាប់យើងនិយាយរឿងអាក្រក់របស់ខ្លួនយើងប្រាប់គេអានឹងគេចូលចិត្តស្ដាប់ជាងនឹងមកអំពីគេស្ដាប់ទៅគេដឹងថាយើងអន់ជាងគេគេប្រសើរអានឹងរឿងរបស់កិលេសហ្នឹងវាអញ្ចឹងលោកធម៌វាមានអញ្ចឹងហើយប៉ុន្តែការដែលយើងអប់រំផ្នែកកាយវាចាចិត្តណាទៀតយើងអប់រំទៅឲ្យបានល្អទៅព្រោះយើងបានចូលមកសិក្សាធម៌របស់ព្រះអង្គយើងដឹងកន្លែងណាត្រូវយើងដឹងកន្លែងណាល្អហើយយើងខំវឹកហាត់ទៅឲ្យតម្កល់ខ្លួនយើងក្នុងផ្លូវត្រូវផ្លូវល្អទៅណាហ្នឹងពាក្យសម្ដីនិយាយនេះត្រូវប្រយ័ត្នប្រយែងត្រូវប្រយ័ត្នប្រយែងឲ្យមែនទែនទាំងណាមនុស្សយកសម្ដីដំរីគេយកភ្លុកគេសម្លាប់ដំរីឲ្យគេបរិភោគសាច់អីធម្មតាតែសំខាន់តម្លៃវានៅលើភ្លុកអាហ្នឹងជាន័យប្រៀបយ៉ាងណាមិញមនុស្សគឺគេយកសម្ដីជាសំខាន់តែកាលណាសម្ដីហ្នឹងនិយាយទៅវាប្រសើរវាល្អវាថ្លៃថ្នូរវាមានខ្លឹមសារអ្នកនិយាយហ្នឹងគឺថ្លៃថ្នូរហើយហើយបើពាក្យសម្ដីយើងនិយាយទៅនឹងឯងវាអត់តម្លៃទេវាអត់ប្រយោជន៍ទេវាអន់ថយទេវាថោកទាបទេអ្នកនិយាយនឹងគឺវាទៅតាមសម្ដីហ្នឹងឯងចឹងមិនសូវនៅស្ងៀមគេអត់ដឹងយើងថាម៉េចតែយើងនិយាយហើយគឺយើងប្រកាសខ្លួនយើងប្រាប់គេហើយ
ហ្នឹងអញ្ចឹងយើងត្រូវវឹកហាត់អប់រំចិត្តឲ្យបានល្អនិយាយដោយកុសលចិត្តដោយមេត្តាចិត្តអញ្ចឹងទៅណាបន្តរឿងទៀតអញ្ចឹងទៅក្នុងកាលនោះបានពលៈឲ្យនឹងបងស្រីសេដានឹងមកអញ្ចឹងទៅព្រះបរមពុរិស័ទនឹងបានប្រាប់ការពិតឲ្យបងទាំងពីរបានដឹងបងទាំងពីរយំទៅយំទៅសន្លប់ណាព្រោះអត់បានអប់រំដោយព្រះបរមពុរិស័ទដឹងថាបីដាមកទៅសោយទីបង្គត់ហើយដឹងថា12ឆ្នាំទៀតប៉ុន្តែអាការដែលដឹងដោយមិនបានគិតនឹងវាអញ្ចឹងណាទៀតដឹងតែមុខតែស្លាប់ដូចយើងគ្រប់គ្នាដឹងតែមុខតែស្លាប់ទៅតែវាអត់ជាមរណសតិនឹងដល់ទៅពេលមានជំងឺរោគអីស្រាប់តែលោកគ្រូពេលប្រាប់ថាមើលម្ជាមកឲ្យស្លាប់ហ្នឹងវាជារឿងមួយដែលខុសពីដឹងធម្មតាវាកើតទៅជាការភ័យវាកើតទៅជាការតក់ស្លាប់សោកសង្រេងក្តុកក្តួលក្នុងចិត្តកើតឡើងអាហ្នឹងដែលដឹងពីខ្លួនឯងស្លាប់អ្នកដតីនឹងក៏អញ្ចឹងដែរដឹងតែមាតាបិតាមកឲ្យស្លាប់បងប្អូនអ្នកស្លាប់ប៉ុន្តែវាអត់មែនជាមរណសតិដល់អញ្ចឹងទៅដល់ទៅពេលដឹងប្រកាសថានឹងស្លាប់ឬបានដឹងថាស្លាប់ហើយនឹងសេចក្តីសោកនឹងត្រូវកើតឡើងដល់ខ្លាំងក្លាអានឹងជាការសម្ដែងឃើញអាការដែលយើងដឹងធម្មតាធម្មតាមកវាអត់មែនជាមរណសតិដឹងនឹងគឺដឹងដោយសេចក្តីប្រមាថ្វេសប្រហែសនឹងដឹងមិនមែនជាការដែលអប់រំចម្រើនមរណសតិនឹងឲ្យបានប្រកាសក្នុងចិត្តនោះដល់អញ្ចឹងក្នុងការនោះបានភតរៈដែលជាប្អូនម្ដាយផ្សេងគ្នានឹងសាកសួរព្រះបរមពុរិស័ទហេតុអីក៏ម្ចាស់បងមិនសោយសោកនៅពេលដែលដឹងថាបិតាសោយទីបង្គត់អញ្ចឹងបានជាព្រះបរមពុរិស័ទនឹងសម្ដែងអំពីជីវិតនឹងឯងដែលมันអាចរក្សាបានដោយមនុស្សទាំងឡាយគ្រប់ក្រមហួងហែងរហូតដល់សោកសង្រេងយំស្ដាយនឹងយ៉ាងណាជីវិតហ្នឹងគឺมันអាចថែរក្សាបានมันអាចគ្រប់ក្រមបានមនុស្សល្ងងក្ដីចេះដឹងក្ដីមានក្ដីក្រក្ដីក្មេងក្ដីចាស់ក្ដីមានក្ដីស្លាប់ជាទីបំផុតនឹងអត់រើសមុខទេទោះជាអក្រក់ដូចទេវតតនាងចិញ្ចានឹងយ៉ាងណាក៏ដោយឬក៏ដូចជាព្រះវិជ័យកពុទ្ធព្រះសម្មាសម្ពុទ្ធដែលពងពោះប្រសើរផុតគឺអត់មានរើសមុខទេព្រោះនេះជាការបែកធ្លាយនៃបញ្ចខន្ធដូចជាភាជាអ្នកដីដែលស្មន់ឆ្នាំងបានធ្វើហើយអញ្ចឹងធំក្តីតូចក្តីឆៅក្តីឆ្អិនក្តីមានកិរិយាបែកធ្លាយជាទីបំផុតព្រះបរមពុរិស័ទសម្ដែងទៀតណាពីផ្លែឈើរមែងជ្រុះចាក់តងនឹងយ៉ាងណាមនុស្សហ្នឹងរមែងតែមានភ័យពីសេចក្តីស្លាប់នឹងអញ្ចឹងហើយការយំសោកហ្នឹងវាអត់បានប្រយោជន៍អីទេបើការយំសោកហ្នឹងបានប្រយោជន៍អ្នកប្រាជ្ញលោកយំដែរហើយបើការយំសោកហ្នឹងវាមិនអាចទៅគ្រប់គ្រងអីដល់អ្នកដែលស្លាប់ទៅកាន់បរលោកនោះទេម្ដែងរៀបរាប់សពគ្រប់ទៅអំពីសត្វលោកនេះឯងដែលមានកម្មជារបស់ខ្លួនកើតមកនឹងឯងមានញាតិមិត្តបងប្អូនសពគ្រប់មែនប៉ុន្តែរបស់ទាំងអស់នឹងគ្រាន់តែបានមកកាលមកគ្រាតែប៉ុណ្ណឹងទេតែកម្មសកម្មហេមានកម្មជារបស់ខ្លួននឹង
ហើយមានកម្មនឹងជាផៅពងយាតមិត្តសណ្ដានបងប្អូននេះគ្រាន់តែបានជួបគ្នាអញ្ចឹងក៏បែកគ្នាទៅប៉ុន្តែកម្មទៅជាផៅពងដែលតាមទៅជាមួយចាត់ចែងរៀបចំអីនឹងយ៉ាងណាយ៉ាងណាតែនៅលើផៅពងដែលជាប់ទៅជាមួយគឺកម្មនឹងកម្មនឹងជាមរតកសត្វលោកនឹងជាទាយាទជាអ្នកទទួលនៅមរតករបស់កម្មនឹងសំដែងសពគ្រប់ចឹងទៅនៅពេលដែលអ្នកទាំងអស់បានស្ដាប់ទៅក៏បានធូរស្រាលពីសេចក្តីសោកហើយបានសូមឲ្យព្រះបរមពុរិស័ទទៅសោយរាជទៅព្រះបរមពុរិស័ទមិនតន់ទៅទេព្រោះបិតាផ្ដាំថា12ឆ្នាំទៀតអញ្ចឹងក៏នៅ3ឆ្នាំទៀតនឹងឲ្យអ្នកទាំងអស់គ្នាហ្នឹងទៅមើលនគរគ្រប់គ្រងនគរអីចឹងទៅ3ឆ្នាំទៀតបានព្រះបរមពុរិស័ទទៅគ្រប់គ្រងនគរចាត់ចែងធ្វើទេអន្តានណានឹងហើយបានព្រះអង្គទ្រង់ប្រកាសសច្ចធម៌ទៅបានកូនកដំពីនោះដែលយំសោកហ្នឹងនៅក្រុងសាវត្ថីចឹងបានសម្រេចសោតាបត្តិផលទៅនឹងហើយព្រះអង្គប្រជុំជាដកទៅព្រះបាទទសរាជបានមកជាបាទសិរីសធោទនៈចឹងព្រះមេត្តាបានមកជាព្រះនាងសិរិមាមាយាហ្នឹងហើយអ្នកផ្សេងផ្សេងទៀតហ្នឹងក៏បានជាពុទ្ធបរិស័ទណា